អត់ឡាយឥឡូវខ្ញុំចង់ប្រាប់របៀបនៅពេលដែលយើងស្ទះមង្គុនណាស្ទះមង្គុនណាមិនបាច់ចាំគាត់គាត់មង្គុននឹងចេញទេណានេះគឺជាវិធីដែលខ្ញុំធ្វើជាលើកទី2ហើយណាចាំតាមតាមមើលទាំងអស់គ្នាណាយកស្គុតមួយនឹងមកយកមកបិទអញ្ចឹងមកបាទជូតតាមមាត់កែមឲ្យស្អាតរួចហើយយើងបិទវាឲ្យជិតកុំឲ្យមានសល់ចេញឥឡូវប្រគុនមកខ្ញុំស្ទះហើយជាលើកទី2ដែលខ្ញុំធ្វើអញ្ចឹងណាចាំមើលតាមបានបងប្អូនបាទឥឡូវហ្នឹងបិទជិតអស់ហ្នឹងសល់តែបន្តិចទៀតទេបិទអស់ហើយអើកាយឥឡូវកាយអស់សិនកាយអស់កាយហើយឈឺគាត់ណាកាត់ណាខំសាប់ហ្នឹងហើយតើឯងកាត់ឯងមើលមើលតើឯងកាត់ពីសកលណាហើយឥឡូវមើលងប់នេះតើមិញស្ទះអត់ទេហើយមើលមើលតែចេញអត់មានជាប់នេះទៀតអត់ណាញ៉ៅបាទហើយឥឡូវអើចាក់ទឹកមើលមើលតើវាស្ទះអត់តែយ៉ាងតិចតាមតិចអញ្ចឹងឥឡូវមើលទាំងអស់គ្នាម្ដងទៀតតើវាមានការស្ទះទៀតអត់កាច់ហ៎បាទឃើញហើយបាទហ្នឹងហើយនេះគឺជាវិធីហើយចែកចម្លែកទាំងអស់គ្នាចែកជូនទាំងអស់គ្នាសម្រាប់អ្នកណាដែលប្រើប្រាស់មង្គុនហើយស្ទះដោយមិនបាច់ប្រើជាងទេធ្វើតាមខ្ញុំគឺថា 98-99% រហូតដល់ 100% គឺថាជំនាញគឺថាអាចជួយបានពីពួកកន្លងមកខ្ញុំធ្លាប់ជួលជាងម្ដង$20សម្រាប់គាត់ប្រគល់ឥឡូវនេះមិនបាច់ទេដោយធ្វើវិធីតាមខ្ញុំនឹងចំណេញប្រាក់បាទសូមអរគុណចែកចម្លែកទាំងអស់គ្នា